Hello បងប្អូនអ្នកគ្នាបាទមន់ថ្មីមកទៀតហើយបងប្អូនបាទអាចភ្លក់បានមួយគ្រឿងនេះបាទឆ្នាំ2014 option 5ពេញបឹបបងប្អូនណាបាទចង្គៀងគុជ3យ៉ាន់ធំ17អ៊ីងបាស JBL កៅអីចុចបងប្អូនបាទបងប្អូនចង់ភ្លក់លឿនបងប្អូនអាចដាក់ស្នើជាមួយនឹងឃ្លាំងបានមានលុយតែ7000ទេអាចយកបានហើយបងប្អូនណាបាទឆ្នាំ2014 option 5ចង្គៀងគុជ3ទឹកបាញ់ចង្គៀងបាស JBL បាទយ៉ាន់ទំហំ17អ៊ីងបាទអានេះបើសិនជាបងប្អូនចង់ភ្លក់លឿនអីបាទអាចដាក់មួយឃ្លាំងបានអត់សិក្សាចំណូលទេបងប្អូនណា7000នេះកាន់មកបងប្អូនបាទ7000នេះអាចដកឡានយកទៅប្រើបានអត់សិក្សាចំណូលវែងឆ្ងាយទេបងប្អូនបាទនិយាយពីអាគុយវិញអែមមកបងប្អូនអើយនោះបងប្អូនមើលអាគុយបាទមើលអាគុយមិនដាក់ចិត្តនោះបងប្អូននេះម៉ែអើយមកអង្គុយខ្ញុំប្រឆេះចោលប្រហែលជា15នាទីបងប្អូនណាអង្គុយអែមបាទមកគ្រឿងនេះឆ្នាំ2014 option 5បាទមីបងប្អូនអើយបាទកាន់លុយតែ7000មកបាទដកទៅទៅប្រើបានបាទភ្លាមភ្លាមអត់ចាំយូរបាទអត់សិក្សាឯកសារអត់សិក្សាចំណូលអីទាំងអស់អត់មាន check CBC ជាប់ CBC អីទេបាទហើយបងប្អូនចង់បង់មួយធនាគារក៏បានដែរបាទមានត្រឹមតែ10%ទេអាចស្នើបង់រំលោះបានបាទមួយធនាគារបាទ ហើយការប្រាក់ក៏ធូរដែរបាទមានចាប់ពី0.65%ទៅបងប្អូនណាបាទអញ្ចឹងបងប្អូនស្រឡាញ់ប្រភេទឡានឆ្នាំខ្ពស់បាទអាចមកមើលបានបាទឆ្នាំខ្ពស់ហើយ option ខ្ពស់ទៀតបាទអានេះឆ្នាំ2014ហើយ option 5ទៀតបាទពិសេសបងប្អូនណាបាទអញ្ចឹងដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងបងប្អូនកាន់លុយតែ7000មកអាចធ្វើការដកឡានបានយើងអត់សិក្សាចំណូលទេបងប្អូននៅណាក៏សិក្សាបានដែរបាទជាមួយធនាគារបាន25ខេត្តក្រុងដូចគ្នាការប្រាក់មានចាប់ពី0.65%ទៅបងប្អូនណាបាទ តែបើបងប្អូនចង់លឿនបាទអត់មានបញ្ហាអត់ចង់ជាប់ក្នុង CBC បាទអាចដាក់មួយឃ្លាំងមកបងប្អូនណាមួយធនាគារចង់បានការធូរដាក់មួយធនាគារត្រឹម10%អីសិក្សាបានហើយបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនដែលស្រឡាញ់មកគ្រឿងនេះបងប្អូនអាចជួយមកមើលផ្ទាល់បាននៅឃ្លាំងយើងបាទហើយអឺបើសិនជាបងប្អូនចង់ប្រឹក្សាតាក់ទងនឹងការបង់រំលោះមិនថាជាមួយធនាគារក៏ដូចជាជាមួយឃ្លាំងបាទអាច chat សួរបានតាមរយៈ page បាទ Messenger ហ្នឹងឬក៏ call សួរ direct ក៏បានបាទឬក៏តាក់ទងតាមរយៈ link Telegram ដែលយើងដាក់នៅខាងលើវីដេអូនេះក៏បានបងប្អូនណាបាទវឺតវឺតឡើងបងប្អូនបាទឡានស្អាតណឺតយូរបងប្អូនណាបាទឆ្នាំខ្ពស់ option ខ្ពស់បាទពិសេសណាស់បងប្អូនបាទមីបាទគុយក៏អែមអីក៏អែមបាទនៅចាំការទេបងប្អូនបាទនៅអត់យូរទេបាទសម្រាប់គ្រឿងនេះអញ្ចឹងបងប្អូនមកមុនបានមុនបងប្អូនណា បាទអញ្ចឹងមួយឃ្លាំងខ្ញុំបញ្ជាក់ឲ្យម្ដងហើយម្ដងទៀតបាទមានលុយ7000បងប្អូនអាចធ្វើការអឺដកយកឡានមកគ្រឿងនេះទៅប្រើប្រាស់បានពុកម៉ែបងប្អូនអរគ្នាបាទអានេះមានមកស៊ីនសំណុំវាទាំងអស់បងប្អូនបាទតែសំបីតែស្បែកពូកក៏ស៊ីនដែរបាទស្បែកពូកស៊ីនទុនល្មើយតែម្ដងបាទអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនបាទមានចងល់អីអាច chat ឬក៏ call សួរ direct តាមរយៈលេខហើយនឹង link Telegram ខាងលើបានបាទអរគុណ។